សាយនសុសស្ដីទស្សនិកជននិងប្រិមិត្តសាព័រមានកូត្រ াগ ុនជាទីមេត្រីថ្ងៃនេះថ្ងៃអង្គារ200ខែមីនាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2023ខ្ញុំបាទពិសិដ្ឋសូមជួបមេត្តាករព័រមានដោយតទៅព័រមានជាតិជនសង្ស័យ3នាក់ត្រូវបានប៉ូលីសខុតខ្លួនពាក់ព័ន្ធករណីបងក្រាបគ្រងញៀនដកហូតអាវុធវែង5ដើមខុតខ្លួនបរោះ2នាក់ដែលបានលំលាមខ្លួនធ្វើជាសមាជិកកំហែងទីប្រាក់ពីជនរងគ្រោះខុតខ្លួនជនពាក់ព័ន្ធចំនួន8 6នាក់ក្នុងបដលមឹកគ្រញៀនចំនួន35ករណីទូទាំងប្រទេសថ្ងៃទី6ខែកុម្ភៈព័ត៌មានអន្តរជាតិកូរ៉េខាងជើងប្រកាសពង្រឹកសម្ភយុទ្ធាពង្រឹងចំហោត្រៀមខ្លួនធ្វើសង្គ្រាមចំនួនអ្នកស្លាប់ដោយសារគ្រោះនឹងជួយដីនៅតូគីនិងសេរីកាលឡើងដល់ជាង4300នាក់នៅរបុសចិត្ត15000នាក់សេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V handmade មានម៉ាស៊ីន high frequency ស្បែកមុខនឹងព្យាបាលរបៀប POP នឹងឆ្នាំមួយវាងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតគំពេញជាមួយ V handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87បរមីជាតិជនសង្ស័យ3នាក់ត្រូវបានប៉ូលីសខត់ខ្លួនពាក់ព័ន្ធករណីបង្រ្កាបគ្រងញៀនដកហូតអាវុធវែង5ដើមការចាប់បង្រ្កាបត្រង់ត្រីធំនេះបានធ្វើឡើងនៅវេលាម៉ោង8:00នាទីព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2023នៅគត ோம் ចំការមួយកន្លែងស្ថិតក្នុងភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីតាមការចង្អុលបង្ហាញណែនាំពីលោកឧត្តមសេនីត្រីអង្គសុភាពស្នងការនៃស្នងការ ប្រធាននគរបាលខេត្តរតនគិរីនិងលោកឧត្តមសេនីត្រីវង្សសាវ៉ាត់ស្នងការរងទទួលផ្នែកប្រឆាំងបអលល្មើសគ្រឿងញៀនករណីបង្ក្រាបនេះបានប្រើប្រាស់កម្លាំងចំណេញប្រឆាំងបអលល្មើសគ្រឿងញៀននៃអធិការស្រុកលំផាត់សហការជាមួយកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលសេដានិងកម្លាំងប្រជាការពីដឹកនាំជាជីវផ្ទាល់ដោយលោកវរៈសេនីឯកកុលលថាងអធិការនគរបាលស្រុកលំផាត់យោងតាមការឲ្យដឹងពីលោកវរៈសេនីឯកកុលលថាងបានឲ្យដឹងថាជនសង្ស័យជាមេខ្លោងត្រូវបានសម្អាតកិច្ចធ្វើ កេត២ឆ្នាំមកហើយរហូតដល់យប់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2023កម្លាំងយើងបានប្រើវិធានការជំនាញទៅកំណត់បានច្បាស់ដោយពេលយប់នោះសមាជិកបានប្រើប្រាស់កម្លាំងចំនួន20នាក់ដើម្បីឡំពតពេលមួយយប់លុះព្រឹកឡើងម៉ោង8:00នាទីព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ទៅកម្លាំងសមាជិកសម្រភកចូលចាត់ការតែម្ដងករណីនោះបានខកខ្លួនជនសង្ស័យចំនួន3នាក់ក្នុងនោះរួមមានមេខ្លោងម្នាក់ជាមុខសញ្ញាជੁੰដោចាចចាយនិងប្រើប្រាស់ដែលកម្លាំងជំនាញ យើងបានតាមដាន2ឆ្នាំមកហើយទី1ឈ្មោះពុកខំឡេនភេទប្រុសអាយុ25ឆ្នាំជនជាតិតម្ពូនមររបកម្មកកទី2ឈ្មោះសារ៉ាត់សុកភេទប្រុសអាយុ27ឆ្នាំជនជាតិតម្ពូនមររបកាសិកកនិង3ឈ្មោះខូនខឹម ខេប្រុសអាយុ35ឆ្នាំជនជាតិតម្ពូនមករបរធ្វើចំការអ្នកទាំង៣មានទីលំនៅបច្ចុប្បន្នភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីលោកវរៈស្នេយអាចបានបន្ថែមថាក្នុងករណីបង្ក្រាបនេះសមត្ថកិច្ចបានដកហូតវត្ថុតាងគ្រឿងញៀនចំនួន4ថងក្នុងនោះមាន1ថងធំព្រមទាំងដកហូតអាវុធបានចំនួន4ដើមអាការបាត់1ដើមអាការស្វាយវែង1ដើមគ្រាប់អាការចំនួន34គ្រាប់អាវុធកាយឆ្នៃចំនួន3ដើមផាវគ្រាប់បែកចំនួន52គ្រាប់ ក្របកង់ចំនួន54ក្របកំប៉ិតចុងស្រួយចំនួន6ដ้ามនិងសំរយ40គ្រឹងញៀន1ចំនួនទៀតបច្ចុប្បន្នជនសង្ស័យត្រូវបានខត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកលំផាត់រួមទាំងវត្ថុតាងមួយចំនួនធំដើម្បីកសាងសំណុំរឿងបញ្ជូនទៅឯកការអមសាលាដំងខេត្តຈັດកាលបន្តទៅតាមនីតិវិធីរីកដល់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមានយ វិការពីកំណត់ថ្ងៃມັນធ្វើឲ្យឡើងរ ول កន្តੂរមាស់ធ្វើឲ្យផ្ទៃមុខមាត់រលងមាត់ខៃបែបធម្មជាតិធននឹងទឹកនិងញឺទោះត្រូវតាក់ក៏มันមានបញ្ហាជួយបិទបាំងស្នាមມັນឲ្យកកມັນប្រតាក់ມັນឡើងខ្លាញ់ព័រមេនជាតិខាត់ខ្លួនបុរស២នាក់ដែលបានលំខ្លួនធ្វើជាសម្បត្តិកិច្ចកំហែងទីប្រាក់២ជាន់រងគ្រូបុរស២នាក់ដែលបានលំខ្លួនធ្វើជាសម្បត្តិកិច្ចដែលកំហែងទីប្រាក់២ជាន់រងគ្រូនៅក្រុងបាត់ដំបងត្រូវកំពុងសម្បត្តិកិច្ចស្រាវជ្រាវតាមចាប់ ខតខ្លួនយកមកសាកសួរកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ម្សិលមិញនេះនឹងបានបញ្ជូនខ្លួនពួកគេទៅកាន់អัยការនៅសាលានិងបងខេត្តដើម្បីវិនិច្ឆ័យទោសទៅតាមផ្លូវច្បាប់ចម្ពោះបាត់កំហុសយកបុរសទាំងពីរនាក់ទីមួយឈ្មោះអែមសុវីសាលភេទប្រុសអាយុ34ឆ្នាំនិងទីពីរឈ្មោះអែមសុវីសិតភេទប្រុសអាយុ34ឆ្នាំអ្នកទាំងពីរនាក់នេះមានទីលំនៅនៅភូមិរតនៈសង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងការអានុវត្តនៅវិធានការនេះគឺស្របតាមពីបណ្ដឹង របស់ជនរងគ្រោះក្រោមការដឹកនាំរបស់លោកឧត្តមស្នេយតូសាស្ត្រកឹមសានស្នងការនៃស្នងការដ្ឋានนครบาខេតបាត់ដំបងនិងដោយមានការស្របសម្រួល លោកនិតិវិធីពីអីអដំកែវសុជាតិព្រះរាជអាញានៃអិយការអមសាលាដំបងខេត្តបាត់ដំបងដែលការខត់ខ្លួនបានធ្វើឡើងកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2022វេលាម៉ោង17:20នាទីនៅចំណុចផ្សារភូពុយស្ថិតនៅភូមិអัญចាញសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងនិងចំណុចភូមិរតនៈសង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងដោយដកហូតបានទូរស័ព្ទដៃចំនួន5គ្រឿងរថយន្តម៉ាក Toyota Revo ពអសពាក់ស្លាកលេខបាត់ដំបង PC 4420 8រថយន្តម៉ាក Nissan Navara ពអសពាក់ស្លាកលេខភ្នំពេញ PAS 9124បច្ចុប្បន្នជួនសង្ស័យទាំងពីរអ្នកនេះនៅព្រឹកថ្ងៃអង្គារទី7ខែកុម្ភៈនេះត្រូវបានសមត្ថកិច្ចជំនាញបញ្ជូនខ្លួនទៅកាន់សាឡាដំងខេត្តដើម្បីຈັດការតាមផ្លូវច្បាប់ រីកាដែលខ្ញុំបាទមេងហុងស្នាដៃនារីខ្មែរសាឡុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តបរមេជៀខត់ខ្លួនជនពាក់ព័ន្ធចំនួន86នាក់ក្នុងប័ណ្ណលិមក្រងៀងចំនួន35ករណីទូទាំងប្រទេសថ្ងៃទី6ខែកុម្ភៈជនសង្ស័យចំនួន86នាក់ត្រូវបានសម្ដតិកិច្ខត់ខ្លួនក្នុងប្រនបត្តិការបង្ក្រាបប័ណ្ណលិមក្រងៀងចំនួន35ករណីទូទាំងប្រទេសកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ក្នុងចំនោមជនសង្ស័យទាំងចំនួន86នាក់រួមមាន ជួញដូរ9ករណីខតមនុស្ស17នាក់ដកជំជូនរក្សាទុក13ករណីខតមនុស្ស24នាក់ចាត់ចែងស្រួល1ករណីខតមនុស្ស1នាក់រារប្រាស់12ករណីខតមនុស្ស44នាក់ដែលនៃវត្ថុតាងដែលចាប់យកសរុបក្នុងថ្ងៃទី6ខែកុម្ភៈរួមមានមេតតាមហ្វេតាមីនមាតកកស្មើនឹង1181ក្បៀ51ក្រាមនិង16កញ្ចប់តូចហេរ៉ូអ៊ីនស្មើនឹង104ក្បៀ36ក្រាមក្នុងប្រនបត្តិការនោះលទ្ធផលមានចំនួន11អង្គភាពបានចូលជួញ មកក្រាបក្នុងនោះកម្លាំងនគរបាល8អង្គភាពនិងកម្លាំងកងរាជអវុធហັດចំនួន3អង្គភាពរៀបកាយដល់ខ្ញុំបាទពិសេសផ្ទះវត្ត கோ មានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកមកសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បៃបរិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃយុទ្ធរាជនៅវាលស្ដែង បដិស្ថានរកិច្ចគ្រប់អតិទជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ01755377ព័រមានអន្តរជាតិកូរ៉េខាងជើងប្រកាសពង្រីកសម្ព័ន្ធយោធាពង្រឹងជំហរត្រៀមខ្លួនធ្វើសង្គ្រាម មេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុនបានប្រកាសពីការពង្រឹងសម្ព័ន្ធយោធានិងពង្រឹងជំហរក្នុងការត្រៀមខ្លួនសម្រាប់សង្គ្រាមនៅថ្ងៃទី6ខែកុម្ភៈ KCNA បានផ្សាយថាមេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុនបានធ្វើជាអធិបតីក្នុងកិច្ចប្រជុំ នៃគណៈកម្មាធិការយោធាម្ឈំដើម្បីពិភាក្សាអំពីកិច្ចការនយោបាយនិងយោធាសំខាន់ៗនៅឆ្នាំនេះនិងបញ្ហារយៈពេលវែងដែលតម្រូវនឹងទិសដៅនៃការពង្រឹងសមត្ថភាពយោធាតាមសារព័ត៌មាន KCNA បាននិយាយថាកិច្ចប្រជុំបានសិក្សានិងពិភាក្សាអំពីបញ្ហាក្នុងការបន្តពង្រីកនិងពង្រឹងប្រតិបត្តិការក្នុងសម្ពាធ project របស់កងទ័ពកូរ៉េខាងជើងដែលបានដោះស្រាយជាមួយស្ថានភាពបច្ចុប្បន្នហើយកាន់តែមានភាពមុតចត់បន្ថែមទៀតនៅសមត្ថភាព ত্রিম ប្រយោជន៍កិច្ចប្រជុំនេះធ្វើឡើងក្នុងបរិបទដែលក្រសួងការបរទេសកូរ៉េខាងជើងនិយាយពេលថ្មីថ្មីនេះបាននិយាយថាប្រទេសនេះអាចដោះស្រាយរលកាគម្រាមកំហែងផ្នែកយោធារបស់អាមេរិកនិងសេណារីយ៉ូប្រាប្រាក់អាវុធបារ៉ាម៉ាណូហើយបានប្រកាសថាទីក្រុងភុងយ៉ាងមិនចាប់អារម្មណ៍នឹងការសន្តិភាពទេទទួលណ่าទីក្រុងវ៉ាស៊ីនតោនបន្តគោលនយោបាយអរិភាព កូរ៉េខាងជើងក៏បានតតោសសម្ពយុទ្ធយោធារបស់អាមេរិកនិងសម្ព័ន្ធមិត្តផងដែរទីក្រុងភូជុងយ៉ាងនិយាយថាចំណាត់ការនេះបានឈានដល់បន្ទាត់ក្រហមដោយគម្រាមបង្ வை ឧបទ្វីបកូរ៉េឲ្យទៅជាក្លៀងអាវុធសង្រ្គាមដ៏ធំនិងជាដំបានសង្រ្គាមសំខាន់សំខាន់កូរ៉េខាងជើងកំពុងបងការណ៍ការផលិតអាវុធបរមាណូយុទ្ធសាសន៍នៅក្នុងកិច្ចប្រជុំពេញអង្គលើកទី6នៃគណៈកម្មាធិការមជ្ឈឹមប៉ាកូរ៉េលើកទី8កាលពីដើមខែនេះមេដឹកនាំគីមចុងអ៊ុនបានបញ្ហាញពីគោលដៅថ្មីសម្រាប់យោធារបស់ ប្រទេសក្នុងឆ្នាំ2023 រាជការ ਦੇ ខ្ញុំបាទមេងហុងតំណែងពិសេសដល់អទេតិជនដែលតែងតែគមត្រូលឺសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmontam.com ពរមិញ្ញអន្តរជាតិចំនួនអ្នកស្លាប់ដោយសារគ្រោះឧជ័យដៃនៅตุ๊กกีនិងស៊េរីការឡើងដល់ជើង4300អ្នកនិងរបូសចិត្ត15000អ្នកគិតតាម ព្រឹកថ្ងៃទី7ខែកុម្ភៈចំនួនអ្នកស្លាប់ដោយសារគ្រោះរញ្ជួយដីនៅตุគីក្នុងសេរីការ lang ដាល់ជាង4300អ្នកនិងរបួស7 15000អ្នកចំនួនអ្នកស្លាប់ដោយសារគ្រោះរញ្ជួយដីនៅប្រទេសตุគីនៅព្រឹកថ្ងៃទី6ខែកុម្ភៈបានការ lang ដាល់2921អ្នកខណៈចំនួននៅក្នុងប្រទេសសេរីមានចំនួន1451អ្នកមន្ត្រីជាន់ខ្ពស់របស់អង្គការសុខភាពពិភពលោកទទួលបន្ទុកគ្រូអសាននៅអឺរ៉ុបលោកស្រី Katherine Smallwood បាននិយាយថាចំនួន អ្នកស្លាប់អាយកាល lang ដល់ជាង20000អ្នកស្រី Small World បាននិយាយថាយើងតែងតែឃើញរឿងដូចជាមួយនឹងការរញ្ជួយដីផ្សេងទៀតដែលចំនួនដងក្នុងអ្នកស្លាប់នឹងរបូគឺខ្ពស់ណាស់ក្នុងរយៈពេលមួយសប្តាហ៍សហភាពអឺរ៉ុបបានដំណើរការយន្តធនានាឆ្លើយតបវិបត្តិរបស់ខ្លួនដើម្បីពនលឿនការគ្រប់គ្រងសម្រាប់ទុគីនិងស៊ីរីអាយក៍កៈរតូតអាមេរិកប្រចាំប្រទេសទុគី Log Chess Flag បាននិយាយថាសហរដ្ឋអាមេរិកនឹងបញ្ជូនអង្គភាពរករងនិងជួយសង្គ្រោះចំនួន20000ទៅកាន់ប្រ ទុគីនាយករដ្ឋមន្ត្រីប៉ាឡេសទីនលោកមូហាម៉េតស្តេយេបាននិយាយថាក្រុងប៉េតនឹងការពារជនស៊ីវិលរបស់ប្រទេសនឹងត្រូវបញ្ជូនទៅកាមប្រទេសទុគីនិងសេរីដើម្បីគ្រប់គ្រងដល់ប្រនបត្តិការជួយសង្គ្រោះអ៊ីរ៉ាក់ក៏បាននិយាយផងដែរថា លួនបានបញ្ជូនចំនួនដល់ជនរងគ្រោះដោយសាររញ្ជួយដីក្រៅពីមនុស្សស្លាប់យ៉ាងរគៀលបែបនេះអាគាររពន្ធខ្នងបានដួលរលំនៅក្នុងប្រទេសទាំងពីរហើយមនុស្សជាច្រើនអ្នកត្រូវបានជិះជាក់ថានៅកပ်ក្រោមកំនោបាក់បែករាយឯចំនួនអ្នករបួសវិញមានដល់7 14500អ្នកនៅដោយនៅតូគីមានអ្នករងរបួសជាង12000អ្នកនិង3411អ្នកនៅក្នុងប្រទេសសេរីគូបញ្ជាក់ផងដែរថាកាលពីឆ្នាំ1999តូគីបានទទួលរងការវាយប្រហារ ដោយគ្រោះរញ្ជួយដីកម្រិត7.4រិចទ័របានបាត់បង់ជីវិតមនុស្សជាង17000នាក់គណៈកាលពីឆ្នាំ1939គ្រោះរញ្ជួយដីកម្រិត7.8រិចទ័របានសម្លាប់មនុស្សរហូតដល់ទៅ33000នាក់នៅក្នុងប្រទេសនេះរីឯការលើខ្ញុំបាទពិសិដ្ឋតាមបីទៅទូបានព័ត៌មានថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរទស្សន៍ដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យนคร Trigon New នៅលើ App Store សម្រាប់ទូ ទូរស័ព្ទ iPhone នៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច